네, 하나님의 말씀 예레미야서 33장입니다. សូមមើលព្រះបន្ទូលព្រះអង្គនៅក្នុងព្រះគម្ពីរយេរេមៀចំពុក33ខ1ដល់ខ3 예레미야서 33장 1절에서 3절까지 ព្រះគម្ពីរយេរេមៀចំពុក33ខ1ដល់ខ3 네, 세 절 같이 한 목소리 3 읽겠습니다. ខយើងអាចជាសំឡេងតែមួយ 시작. ព្រះបន្ទូលនៃព្រះយេហូវ៉ាក៏មកដល់យេរេមៀម្ដងទៀតក្នុងការដែលលោកនៅជាប់ឃុំក្នុងទីលានគុកថាព្រះយេហូវ៉ាដែលធ្វើការទាំងនេះគឺព្រះយេហូវ៉ាដែលជប់សូនបង្កើតដើម្បីនឹងតាំងឡើងដែលមានព្រះនាមជាព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលថាចូលអំពាវនាវដល់អញនោះអញនឹងឆ្លើយតបហើយអញនឹងបង្ហាញឲ្យឯងឃើញការយ៉ាងធំហើយមុតមមដែលឯងមិនដឹងអាមែន 아멘. 네, 오늘 메시지 제목이 말씀으로 시작하는 하루입니다. សម្រាប់ព្រះបន្ទូលនៅក្នុងថ្ងៃនេះគឺមានចំណុចយ៉ាងថាការចាប់ផ្ដើមថ្ងៃថ្មីជាមួយព្រះបន្ទូល 우리의 하루를 말씀 붙잡고 시작해라 이 말이죠. គឺចង់មានន័យថាឲ្យយើងចាប់ផ្ដើមថ្ងៃថ្មីគឺមានថាសម្រាប់ថ្ងៃរបស់យើងរស់នៅថ្ងៃថ្មីហ្នឹងឲ្យយើងចាប់ផ្ដើមជាមួយនឹងព្រះបន្ទូល 오늘 성경에 읽어보니까 여호와의 말씀이 예레미야에게 두 번째 임했다 했습니다. ដូចយើងអាននៅក្នុងខគម្ពីរអំបញ្ញមិញហ្នឹងគឺមានថាព្រះបន្ទូលនៃព្រះយេហូវ៉ាក៏មកយេរេមៀម្ដងទៀតមានថាលើកទី2 그랬단 말은 첫 번째 있었단 말이죠. អញ្ចឹងមានន័យថាព្រះអង្គបានមានព្រះបន្ទូលជាលើកទី1រួចហើយ 그러면 그 다음도 있겠다는 말이죠. ហើយមានព្រះបន្ទូលម្ដងទៀតហ្នឹងគឺមានថាមានព្រះបន្ទូលជាថ្មីហ្នឹងឯង 하나님의 말씀이 우리에게 임한다 이 말이에요. គឺចាំមានថាព្រះបន្ទូលព្រះអង្គគឺមកកាន់យើងនោះឯង 서론에 하나님은 세상을 창조하실 때도 말씀으로 창조를 하셨어요. នៅពេលដែលព្រះអង្គបង្កើតផែនដីដំបូងក៏ព្រះអង្គបង្កើតផែនដីនៅក្នុងគឺមានថាដោយព្រះបន្ទូលរបស់ផងព្រះអង្គមកដែរ 빛이 있어라 말씀하니까 빛이 생겼어요. ព្រះអង្គមានព្រះបន្ទូលថាចូលឲ្យមានពន្លឺនោះពន្លឺក៏កើតមានឡើងនោះឯង 요한복음 1장 3절에 보면 하나님의 말씀 없이는 지어진 게 없다 했습니다. នៅក្នុងព្រះគម្ពីរបើសិនយើងមើលនៅក្នុងព្រះគម្ពីរយ៉ូហាន 하나님의 말씀이 아니면 지어진 것이 이 땅에 하나도 없다. គឺមានថាបើសិនជាមិនមែនព្រះបន្ទូលព្រះអង្គទេនោះគ្មានអ្វីដែលកើតឡើងមកក្រៅពីព្រះបន្ទូលព្រះអង្គនោះឡើយ 한마디로 모든 것이 하나님 말씀으로 창조됐다 이 말이죠. គឺចង់មានន័យថារាល់ទាំងអ្វីៗទាំងអស់គឺបង្កើតឡើងដោយព្រះបន្ទូលព្រះអង្គនោះឯង 이게 하나님이 일하는 방법입니다. នេះគឺជាវិធីសាស្ត្រដែលព្រះជាម្ចាស់ព្រះអង្គជាអ្នក 하나님이 일하는 천사들을 보내셔요. នេះជាវិធីសាស្ត្រដែលព្រះអង្គបំពេញកិច្ចការងាររបស់ព្រះអង្គឲ្យប្រទានរាល់ទាំងទេវតា 그 천사들이 뭐 하는 천사냐? ទេវតានោះគឺពួកគេធ្វើកិច្ចការអ្វី 하나님의 말씀을 이루는 천사라 그랬습니다. គឺជាទេវតាដែលបំពេញរាល់ទាំងព្រះបន្ទូលរបស់ព្រះនោះឯង 하나님 지금도 이렇게 일하신다 이 말이죠. ព្រះអង្គគឺមានន័យថាព្រះអង្គកំពុងតែធ្វើការបែបដូចនោះរាល់ថ្ងៃនេះឯង 엘리야가 힘이 다 빠져가지고 쓰러져 있었습니다. គឺអេលីយ៉ាគឺគាត់អត់មានកម្លាំងហើយគាត់ក៏បានដួល 더 이상 나는 희망이 없으니까 죽여달라. គឺមានថាគាត់អត់មានកម្លាំងនៅក្នុងជីវិតរបស់គាត់ហើយគាត់និយាយថាខ្ញុំអត់មានកម្លាំងក្នុងការដែលនឹងបម្រើពន្ធកិច្ចរបស់ផងព្រះអង្គទេសូមដកជីវិតខ្ញុំទៅ 엘리야가 아무 희망이 없을 때 하나님이 주신 게 뭐냐면 하나님의 음성이에요. 하나님의 음성. នៅពេលដែលអេលីយ៉ាគាត់អត់មានកម្លាំងនៅក្នុងជីវិតរបស់គាត់ប៉ុន្តែអ្វីដែលព្រះជាម្ចាស់ផ្ដល់ទៅកាន់គាត់គឺជាសំឡេងនៃព្រះបន្ទូលរបស់ផងព្រះអង្គនោះឯង 세밀한 음성을 들려주셨다. គឺមានថាព្រះអង្គបានគឺគាត់បានឮអំពីព្រះបន្ទូលព្រះ 이 영어에 보면 whisper 속삭이는 거예요. 속삭이는. បើជាភាសាអង់គ្លេសគឺមានថាខ្សឹបដាក់ទៅជានោះឯង 우리 그럴 때 있잖아요. តែខ្លះយើងធ្វើចំណុចមួយនឹងដែរត្រូវ 아무 힘이 없고 គឺមានថាយើងដូចគ្នាពេលខ្លះយើងអត់មានកម្លាំងសោះ 희망도 없고 អត់មានក្តីសង្ឃឹមសោះ 내 영적 상태도 다 무너져 있고 ហើយខាងពលឹងវិញ្ញាណរបស់យើងក៏ដួលរលំ 그런 상황에서 조용히 기도하는데 하나님이 나에게 말씀하시는 거 혹시 들어보셨습니까? តើនៅពេលយើងស្ថិតនៅក្នុងសភាពដូចបែបដូច្នោះយើងនៅពេលដែលយើងអធិដ្ឋានទៅកាន់ព្រះអង្គដោយស្ងាត់ស្ងាត់តើយើងអាចឮអំពីព្រះបន្ទូលព្រះអង្គឬអត់ 하나님은 우리에게 말씀을 주시길 원하세요. ព្រះជាម្ចាស់ព្រះអង្គសប្បាយតែក្នុងការដែលផ្ដល់ព្រះបន្ទូលព្រះអង្គមកកាន់យើង 그 하나님의 말씀이 우리를 살리고 우리의 미래를 준비하는 겁니다. ហើយដោយព្រះបន្ទូលព្រះអង្គនោះហើយគឺសង្គ្រោះជីវិតរបស់យើងហើយត្រៀមយើងសម្រាប់ថ្ងៃអនាគតរបស់យើងនោះឯង 그래서 어떤 상황이든
하나님의 말씀을 들어보세요. អញ្ចឹងមិនថាបងប្អូនស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយចូលស្ដាប់ព្រះបន្ទូលរបស់ផងព្រះអង្គ 하나님의 세밀한 그 음성을 들어보라니까요. ឲ្យយើងស្ដាប់អំពីព្រះបន្ទូលឲ្យឮពីព្រះបន្ទូលរបស់ផងព្រះអង្គ 그러면 나의 영적 상태도 회복되고 ដូចយើងនឹងស្ដាប់ឡើងវិញរាល់ទាំងសភាពខាងឯព្រលឹងវិញ្ញាណរបស់យើង 그리고 하나님이 원하는 게 뭔지 깨달아집니다. ហើយយើងប្រកាសជាដឹងថាតើអ្វីដែលជាបំណងប្រហាតីរបស់ព្រះ 여러분이 조용히 한번 하나님 말씀을 들어보세요. បងប្អូនសាកស្ដាប់ព្រះបន្ទូលព្រះអង្គនៅទីដែលស្ងប់ស្ងាត់បំផុត 혹시 죄송한데 뒤에 문 좀 닫아 주시겠습니까? 하나님의 말씀을 들어라. វាថាឲ្យយើងស្ដាប់ព្រះបន្ទូលរបស់ផងព្រះអង្គ 여러분, 네. 그 저도 그렇더라고요. សម្រាប់ខ្ញុំគឺដូចគ្នា 저도 예전에 굉장히 그 영적으로 힘이 하나도 없는 그런 저 자신을 봤습니다. ខ្ញុំបានសម្លឹងមកកាន់ខ្លួនឯងហើយក្នុងគណៈពេលមួយហ្នឹងគឺខ្ញុំអត់មានកម្លាំងខាងឯព្រលឹងវិញ្ញាណសោះ 그래서 하나님의 말씀이 잘 마음에 담기지 않고 ហើយព្រះបន្ទូលព្រះអង្គក៏មិនបានដកជាប់នៅក្នុងដួងចិត្តរបស់ខ្ញុំ 그런 상태가 저한테도 오더라고요 옛날에. គឺពីមុនហ្នឹងគឺគាត់បានធ្លាក់ទៅក្នុងស្ថានភាពបែបនេះនោះ 그래서 어떻게 해야 되나 이런 생각도 하고요. ហើយខ្ញុំបានគិតថាតើខ្ញុំត្រូវធ្វើដូចម្តេច 그때 그냥 조용히 하나님의 말씀을 봤어요. អញ្ចឹងពេលហ្នឹងខ្ញុំបានមើលព្រះបន្ទូលរបស់ផងព្រះអង្គ 조용히 하나님의 그 메시지를 주신 메시지를 듣고 읽고 묵상해봤습니다. ហើយខ្ញុំស្ដាប់រាល់ទាំងព្រះបន្ទូលដែលមាននៅក្នុងព្រះវិហារបន្ទាប់មកខ្ញុំអានហើយខ្ញុំក៏អធិដ្ឋាន 하나님 나에게 지금 뭘 하기 원하시는가? តើព្រះអង្គចង់មានបំណងប្រហែលតែអ្វីមកកាន់ជីវិតរបស់ខ្ញុំ 그때 하나님이 메시지 통해서 그 주간의 메시지를 통해서 저한테 이렇게 말씀하시더라고요. អញ្ចឹងនៅពេលហ្នឹងព្រះអង្គបានមានព្រះបន្ទូលនៅក្នុងសប្តាហ៍ហ្នឹងមកកាន់ខ្ញុំបែបដូចនេះ 너에게 중요한 것이 뭐냐? តើអ្វីដែលសំខាន់សម្រាប់ឯង 뭐가 네한테 그렇게 중요하냐? តើអ្វីដែលឯងគិតថាសំខាន់សម្រាប់ឯងបំផុត 네한테 최고 가치 있는 거를 찾아라. ឲ្យស្វែងរកអ្វីដែលមានតម្លៃសម្រាប់ជីវិតឯងបំផុត 하나님이 나한테 준비하신 나를 위해서 준비하신 갑절의 영감. គឺជាព្រះវិញ្ញាណ 하나님 그걸 너에게 주시기 원한다. គឺព្រះអង្គសប្តាហ៍ទៅចង់ផ្ដល់រាល់ទាំងព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គទៅកាន់ 그래. ជីវិតរបស់លោកគ្រូនោះឯង 그게 결국 내가 회복해야 될 것인데 នោះហើយគឺជាអ្វីដែលលោកគ្រូត្រូវតែស្ដារឡើងវិញសម្រាប់ជីវិតរបស់គាត់ 갑절의 영감을 회복해야 되겠다. គឺជាព្រះវិញ្ញាណបរិសុទ្ធ 여러분 우리에게 하나님이 항상 회복하기를 원하는 게 있습니다. ក៏ប៉ុន្តែសម្រាប់ជីវិតរបស់យើងក៏ដូចគ្នាមានចំណុចមួយចំនួនដែលព្រះអង្គចង់ឲ្យយើងស្ដារឡើងវិញមកកាន់ជីវិតរបស់យើង 그거는 항상 본질적인 거예요. នោះហើយ 본질적인. គឺជាគោលគ្រឹះដើមដែលយើងត្រូវតែមាននៅក្នុងជីវិតរបស់យើង 우리가 너무 눈에 보이는 것 때문에 힘들게 살잖아요. ដោយសារតែអ្វីដែលយើងមើលឃើញដោយភ្នែករបស់យើងធ្វើឲ្យជីវិតរបស់យើងរស់នៅដោយពិបាក 그러다 보면 항상 우리도 모르게 본질이 놓칩니다. អញ្ចឹងនៅពេលដែលធ្វើឲ្យយើងពិបាកហើយធ្វើឲ្យយើងបាត់បង់រាល់ទាំងអ្វីដែលជាឫសគល់ពិតប្រាកដ 엘리야에게도 똑같았고요. សម្រាប់អេលីយ៉ាក៏ដូចគ្នាដែរ 엘리사한테도 하나님 똑같은 응답을 주셨어요. ហើយអេលីសាក៏ព្រះអង្គផ្ដល់ចម្លើយដូចគ្នាទៅកាន់គាត់ 하나님 우리를 영적으로 회복하기 원하십니다. ព្រះអង្គសប្តាហ៍ទៅចង់ឲ្យយើងស្ដារឡើងវិញរាល់ទាំងអ្វីដែលជាសភាពខាងឯព្រលឹងវិញ្ញាណ 갑절의 영감을 회복하라. ចូលឲ្យយើងស្ដារឡើងវិញរាល់ទាំងព្រះវិញ្ញាណបរិសុទ្ធ 그 말씀이 제 마음에 탁 담기는데요. អញ្ចឹងព្រះបន្ទូល 제가 영적으로 확 회복이 되더라고요. អញ្ចឹងព្រះបន្ទូលនោះក៏បានដកជាប់នៅក្នុងដួងចិត្តរបស់ខ្ញុំហើយធ្វើឲ្យខ្ញុំស្ដារឡើងវិញរាល់ទាំងកម្លាំងនោះតែម្ដង 그 하나님이 주시는 힘이 내 안에서 탁 생기더라고요. គឺមានន័យថាកម្លាំងដែលមកពីព្រះនោះក៏បានចាប់ផ្ដើមមាននៅក្នុងជីវិតរបស់លោកគ្រូនោះឯង 여러분 우리는 말씀을 먹고 사는 인생입니다. ត្រូវចាំថាជីវិតរបស់យើងគឺជាជីវិតដែលអាចរស់បានដោយសារតែបរិភោគព្រះបន្ទូលរបស់ព្រះ 본론 1번. 성경 속에 말씀 붙잡은 증인들이 있어요. គឺមានមនុស្សជាច្រើនដែលជាទីបន្ទាល់នៅក្នុងព្រះគម្ពីរ 아브라함. ទីមួយគឺអាប់រ៉ាហាំ 아브라함이 뭐 했습니까? តើគាត់ធ្វើអ្វីខ្លះ 하나님 말씀 듣고 자기 고향을 떠났잖아요. គឺគាត់ស្ដាប់ព្រះបន្ទូលព្រះអង្គហើយក៏ចេញពីទឹកដីកំណើតរបស់គាត់ 어디로 가는지도 모르고 여호와의 말씀을 따라 떠났다 했습니다.
គឺគាត់គ្រាន់តែដើរតាមអ្វីដែលព្រះអង្គមានព្រះបន្ទូលទេព្រះអង្គអត់បានប្រាប់ទីតាំងពិតប្រាកដទៅកាន់គាត់នោះឡើយ 상인동으로 가라. 이렇게 얘기하신 게 아니에요. ព្រះអង្គមិនបានមានព្រះបន្ទូលថាអើយឲ្យទៅសាំងអ៊ីនដងអត់ទេ 그렇게 얘기하면 좀 쉽죠. 갈 데가 확실하니까. បើសិនជានិយាយបែបនោះគឺគាត់មានភាពច្បាស់លាស់ដោយសារអីគាត់ដឹងពីទីតាំងដែលគាត់ត្រូវទៅពិតប្រាកដ 근데 하나님이 내가 지시할 땅으로 가라. 했어요. ប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាឲ្យទៅទឹកដីសន្យា 근데 아브라함은 그걸 듣고 간 거예요. ប៉ុន្តែអាប់រ៉ាហាំគាត់គ្រាន់តែស្ដាប់ពីព្រះបន្ទូលនោះហើយគាត់ចេញទៅតែម្ដង 여호수아서 14장 យូស្វេចំពុក14ខ12 거기 중요한 갈렙이라는 인물이 나옵니다. គឺមានមនុស្សម្នាក់ឈ្មោះកាឡែប 이 땅을 차지해야 되는데 이걸 할 사람이 없는 거예요. ក៏ប៉ុន្តែត្រូវតែទៅចូលទៅកាន់ទឹកដីសន្យានោះប៉ុន្តែអត់មានអ្នកដែលត្រូវទៅនោះឡើយ 이걸 할 수 있는 족속이 한 족속도 없어요. ហើយក៏គ្មានពូជអម្បូរណាដែលអាចកាន់កាប់ទឹកដីនោះបានដែរ 그때 갈렙이 튀어나왔잖아요. អញ្ចឹងពេលហ្នឹងក៏កាឡែបគាត់បានចេញ 불신앙에 빠져 있는 이스라엘 사람들에게 얘기했습니다. គឺនិយាយទៅកាន់សាសអ៊ីស្រាអែលដែលធ្លាក់ទៅក្នុងភាពដែលគ្មានជំនឿជឿលើព្រះ 40년 전에도 똑같았잖아. 40ឆ្នាំមុនគឺដូចគ្នា 우리가 못 간다 했는데 갔잖아. យើងនិយាយថាអត់ទៅអត់បានទេប៉ុន្តែយើងនៅតែមកដល់ទីកន្លែងហ្នឹងយើងនៅតែមកដល់ 40년이 지난 오늘 하나님이 그때 약속하신 그대로 될 것이라고 나는 믿는다 했습니다. ចេះគាត់និយាយថាខ្ញុំជឿថារយៈពេល40ឆ្នាំដែលយើងបានដើរហើយមកដល់ថ្ងៃនេះអ្វីដែលព្រះអង្គសន្យាព្រះអង្គនៅបំពេញ 하나님이 헤브론이라는 중요한 땅을 갈렙 유다 지파에게 주시죠. ហើយព្រះជាម្ចាស់ព្រះអង្គបានប្រទានទឹកដីមួយដែលនៅក្នុងទីក្រុងហេប្រុនគឺទៅកាន់ពូជសាសយូដានោះ 하나님 말씀을 믿었던 거예요. 갈렙이. កាឡែបគឺគាត់ជឿលើព្រះបន្ទូលរបស់ព្រះនោះហើយ 바울 보세요. 바울. យើងមកទៅកាន់ពូល 지금 배가 광풍 그 토네이도를 만나가지고 조금 있으면 배가 뒤집힐 것 같아. គឺទូកនឹងកំពុងតែនៅក្នុងកណ្ដាលសមុទ្រហើយរលកខ្លាំងបក់ខ្លាំងមែនទែនគឺស្ទើរតែកន្លាប់ទូក 모두가 이제 소망이 없어져가지고 있는데 바울이 딱 나타난 거예요. ដល់ពេលមនុស្សនៅក្នុងទូកគឺគេអស់សង្ឃឹមប៉ុន្តែពេលហ្នឹងក៏ពូលគាត់បានចេញមក 우리는 한 명도 죽지 않을 것이다. គឺនិយាយថាគ្មាននរណាម្នាក់នឹងស្លាប់នៅឡើយ 어젯밤에 주의 사자가 나에게 말씀하셨다. ដោយសារទេវតារបស់ព្រះបានស្វែងមកកាន់ខ្ញុំកាលពីយប់មិញ 나는 하나님이 말씀하신 대로 될 것이라고 하나님 말씀을 믿는다. 했습니다. ខ្ញុំជឿតាមដែលព្រះអង្គមានព្រះបន្ទូល 다 살았잖아요, 결국. អញ្ចឹងនៅចុងបញ្ចប់ទូកអ្នកនៅក្នុងទូកទាំងអស់ហ្នឹងគឺត្រូវមានជីវិតរស់នៅទាំងអស់ 그 전문가도 이제 우리는 끝났다 얘기했는데 하나님 말씀 믿은 바울이 말한 대로 됐잖아요. សូម្បីតែអ្នកមានជំនាញច្បាស់លាស់គេនិយាយថាឥឡូវនេះយើងត្រូវចាប់ជីវិតត្រឹមនេះហើយប៉ុន្តែពូលគាត់ជឿលើព្រះបន្ទូលរបស់ព្រះហើយនិយាយថាមិនមានបញ្ហាអ្វីនោះឡើយ 하나님은 상식을 넘어서는 분입니다. ព្រះអង្គគឺជាព្រះដែលគេហៅថាលើសរាល់ទាំងចំណេះដឹងទៅទៀត 하나님은 현실을 뛰어넘는 분이세요. ហើយក៏ជាព្រះដែលមានអំណាចលើសរាល់ទាំងភាពជាក់ស្ដែងដែលយើងកំពុងជួប 말씀을 믿었던 거예요, 말씀. នោះគឺជាការដែលយើងជឿលើព្រះបន្ទូលរបស់ផងព្រះអង្គ 우리가 말씀 붙잡는 게 이만큼 중요합니다. គឺការដែលចាប់ព្រះបន្ទូលគឺសំខាន់ 다음. ដល់ថ្នាក់នោះឯង 자, 그래서 우리가 매일 해야 될 일이 있습니다. គឺមានកិច្ចការងារដែលយើងត្រូវធ្វើប្រចាំថ្ងៃក្នុងជីវិតរបស់យើង 그게 오늘의 말씀, 오늘의 기도, 오늘의 전도예요. គឺព្រះបន្ទូលក្នុងថ្ងៃនេះការអធិដ្ឋានក្នុងថ្ងៃនេះនិងការប្រកាសនឹងល្អនៅក្នុងថ្ងៃនេះ 하나님은 지금도 우리의 삶에 말씀, 기도, 전도를 성취하십니다. ព្រះជាម្ចាស់ព្រះអង្គកំពុងតែបំពេញព្រះបន្ទូលព្រះអង្គមកកាន់ជីវិតរបស់យើងក៏ដូចជាការអធិដ្ឋាននិងការប្រកាសនឹងល្អដូចគ្នា 사도행전 10장을 한번 볼까요? យើងមើលនៅក្នុងព្រះគម្ពីរកិច្ចការចំពុក 사도행전 10장에 보면 베드로와 고넬료가 나옵니다. 10គឺចេញកូនីឡាហើយនិងពេត្រុស 하나님이 베드로에게 말씀을 주십니다. នៅពេលនោះព្រះអង្គបានមានព្រះបន្ទូលទៅកាន់ពេត្រុស 그게 13절이에요. នៅក្នុងចំពុក10នៅក្នុងខ13 거기 보니까 하나님이 짐승 환상을 보여주시면서 이 짐승들을 잡아먹어라. គឺព្រះអង្គបានបង្ហាញរាល់ទាំងសត្វ
តាមរយៈការសម័យសម័យហើយនិយាយទៅកាន់ពេត្រុសថាចូលឲ្យក្រោកឡើងហើយសម្លាប់ហើយបរិភោគទៅ 베드로는 하나님이 깨끗하지 않다 한 거를 먹을 수 없습니다. ប៉ុន្តែពេត្រុសប្រកាសថាព្រះអង្គម្ចាស់ត្បិតទុំគុំមិនដែលទទួលទានអ្វីដែលមិនស្អាតមិនបរិសុទ្ធនោះសោះ 그게 14절이죠. នៅក្នុងខ14 그러니까 하나님께서 뭐라 그러셨어요? ចឹងនៅពេលនេះព្រះអង្គមានព្រះបន្ទូលយ៉ាងម៉េច 15절에 ខ15 하나님이 깨끗하게 하신 것을 네가 더럽다 하지 마. នោះ 그랬습니다. ព្រះអង្គបានមានព្រះបន្ទូលថារបស់អ្វីដែលព្រះបានសម្អាតហើយនោះកុំឲ្យអ្នករាប់ថាជាមិនស្អាតឡើយ 잡아 먹으라. ឲ្យចាប់ហើយសម្លាប់ចុះ 이게 무슨 말일까요? នោះចង់មានន័យដូចម្ដេច 유대인의 사상이에요. នោះគឺជាផ្នែកគំនិតរបស់សាសយូដា 유대인만 구원받고 이방인은 구원 못 받아. យូដេនពួកសាសយូដានិយាយថាបើសិនជាពួកគេមិនទទួលបានការសង្គ្រោះសាសដតីក៏មិនបានសង្គ្រោះដែរ 우리는 이방인들하고 밥도 같이 먹으면 안 돼. ពួកឯងគឺជាសាសដតីមិនអាចបរិភោគអាហារជាមួយគ្នាទេ 이게 유대인들이 가진 사상이에요. នេះគឺជាផ្នែកគំនិតរបស់សាសយូដា 하나님은 처음부터 세계복음화 하라고 얘기하셨는데 ព្រះអង្គបានមានព្រះបន្ទូលថាឲ្យប្រកាសដំណឹងល្អទូទាំងពិភពលោកតាំងពីការចាប់ផ្ដើមដំបូង 그래서 13절에 잡아 먹으라 했습니다. ដូច្នេះព្រះអង្គមានព្រះបន្ទូលឲ្យចាប់ឲ្យបរិភោគចុះ 내가 깨끗하다고 한 것을 네가 더럽다 하지 마라. ថាអ្វីដែលព្រះអង្គរាប់ថាជាបរិសុទ្ធជាស្អាតនោះកុំឲ្យនិយាយថាជាការកខ្វក់នោះឡើយ 이게 하나님의 메시지입니다. នេះគឺជាព្រះបន្ទូលរបស់ព្រះ 여러분 유대인뿐만 아니라 모든 민족에게 가라고 했잖아요. មិនមែនតែសាសយូដាទេព្រះអង្គមានព្រះបន្ទូលថាឲ្យគ្រប់ជាតិសាស 그래서 하나님이 베드로의 이 정식기도 시간에 이 메시지를 주신 거예요. ចឹងគណៈពេលដែលព្រះអង្គមានព្រះបន្ទូលនោះគឺនៅពេលដែលពេត្រុសកំពុងតែធ្វើការអធិដ្ឋានប្រចាំថ្ងៃ 9절에 보세요. 9절에. យើងមើលនៅក្នុងខ9 베드로가 기도하려고 지붕에 올라가 있는데 이 메시지를 주신 겁니다. វាថានោះពេត្រុសក៏ឡើងទៅលើដំបូលផ្ទះដើម្បីនឹងអធិដ្ឋានអញ្ចឹងពេលនោះព្រះអង្គក៏ប្រទានព្រះបន្ទូលទៅកាន់គាត់ 근데 더 재미있는 것은 그 전에 10장 3절에 보면 또 다른 사람의 정식기도가 나옵니다. ប៉ុន្តែអ្វីដែលសំខាន់មើលនៅក្នុងខ3មានមនុស្សម្នាក់ទៀតដែលទៅអធិដ្ឋានដែរ 3절에 보니까 제 90쯤에 환상 중에 봄에 하나님의 사자가 들어와 이르되 고넬료야 하니 했습니다. គឺមានថាប្រហែលជាម៉ោង3រសៀលគឺបានឃើញទេវតានៃព្រះមកឲ្យលោកពោលថាកូនេលីសអើយ 고넬료의 정식기도죠. គឺមានថាម៉ោង3ហ្នឹងគឺជាម៉ោងដែលកូនេលីសគាត់អធិដ្ឋាននោះឯង 9절은 베드로의 정식기도입니다. ប៉ុន្តែនៅក្នុងខ9គឺជាការអធិដ្ឋានប្រចាំថ្ងៃរបស់ពេត្រុស 하나님이 고넬료와 베드로에게 정식기도 시간에 찾아가셔서 말씀을 주신 거예요. គឺមានថាក្នុងគណៈពេលដែលកូនេលីសហើយនិងពេត្រុសកំពុងតែធ្វើការអធិដ្ឋានប្រចាំថ្ងៃរបស់គាត់គឺព្រះអង្គបានទៅស្វែងរកគាត់ហ្នឹងឯង 나중에 어떻게 됩니까? តើពេលបន្ទាប់ទៀតមានរឿងអ្វីកើតឡើង 23절부터 읽어보면 베드로와 고넬료가 만나서 선교의 역사가 일어납니다. អញ្ចឹងបើសិនជាមើលនៅក្នុងខ23ពេត្រុសហើយនិងកូនេលីសគឺគាត់បានជួបគ្នាហើយគាត់ចាប់ផ្ដើមមានការធ្វើពន្ធកិច្ចកាត់ឡើងនោះឯង 복음을 전하니까 유대인이 아닌 이방인에게 성령께서 임했어요. គឺនៅពេលដែលគាត់ចាប់ផ្ដើមប្រកាសដំណឹងល្អគឺព្រះវិញ្ញាណបរិសុទ្ធមិនបានសន្ធិដ្ឋនៅក្នុងពួកសាសយូដានោះឡើយប៉ុន្តែបានសន្ធិដ្ឋនៅក្នុងពួកសាសដទៃទៅវិញ 44절에 보세요. សញ្ញា 44절. មើលនៅក្នុងខ44 베드로가 이 말을 할 때 성령이 말씀 듣는 모든 사람에게 내려오시니 កាលពេត្រុសកំពុងតែអធិប្បាយនៅឡើយនោះព្រះវិញ្ញាណបរិសុទ្ធក៏យាងចុះមកសន្ធិដ្ឋលើអស់អ្នកដែលកំពុងតែស្ដាប់ព្រះបន្ទូល 그러니까 45절에 어떻게 됐습니까? តែមានរឿងអ្វីកើតឡើងនៅក្នុងខ44 베드로와 함께 온 할례받은 신자들 유대인들이죠. 이방인들에게도 성령 부으심으로 말미암아 논란이 그랬습니다. 45절. ឯពួកអ្នកជឿក្នុងពួកកាត់ស្បែកទាំងប៉ុន្មានដែលមកជាមួយនឹងពេត្រុសគេក៏មានសេចក្តីអស្ចារ្យជាខ្លាំងពីដំណើរដែលអំណោយទានជាព្រះវិញ្ញាណបរិសុទ្ធ 이게 무슨 메시지의 성취죠? គឺថាបានចាក់មកលើពួកសាសដទៃនឹងតាមចង់មានព្រះបន្ទូលពីអ្វី 잡아 먹으라. ដែលថាឲ្យចាប់ហើយសម្លាប់ចុះ 내가 깨끗하다 했는데 네가 깨끗하다 더럽다고 하지 마라. ដែលព្រះអង្គមានព្រះបន្ទូលបើខ្ញុំប្រាប់ថាជារបស់បរិសុទ្ធហើយកុំឲ្យនិយាយថាមិនបរិសុទ្ធនោះឡើយ 전도 역사가 일어납니다. នេះគឺជាការអស្ចារ្យនៃពន្ធកិច្ចក្នុងការដែលប្រកាសដំណឹង 전도를 넘어 선교의 역사가 일어난 거예요. គឺមានថាលើសជាងការប្រកាសដំណឹងល្អទៅរហូតទៅដល់ការធ្វើពន្ធកិច្ចគ្រប់ប្រទេសនោះឯង 하나님이 주시는 말씀이 현장에서 성취된 거예요.
គឺមានថាព្រះបន្ទូលដែលព្រះអង្គផ្ដល់មកកាន់គាត់គឺបានបំពេញនៅទីតាំងដែលគាត់ចេញទៅនោះឯង 그래서 오늘 하나님이 주시는 말씀을 찾으세요. ដូច្នេះបងប្អូនទាំងអស់គ្នាត្រូវស្វែងរកព្រះបន្ទូលសម្រាប់ថ្ងៃនេះដែលព្រះអង្គផ្ដល់ទៅកាន់ជីវិតបងប្អូន 그러려면 정시기도 해야 됩니다. អ 정시기도. ញ្ចឹងដើម្បីស្វែងរកព្រះបន្ទូលបងប្អូនត្រូវចាប់ផ្ដើមការអធិដ្ឋានប្រចាំថ្ងៃនោះឯង 오늘 하나님이 나한테 주신 메시지 있다니까요. គឺមានព្រះបន្ទូលដែលព្រះអង្គផ្ដល់មកកាន់ខ្ញុំសម្រាប់ថ្ងៃនេះ 왜 3 어제, 3 내일이 아니고 3 오늘일까요? ប៉ុន្តែហេតុអីបាននិយាយថា3ម្សិលមិញ3ថ្ងៃស្អែកប៉ុន្តែបែរជានិយាយថា3ថ្ងៃនេះទៅវិញ 매일 하나님이 오늘 나에게 주시는 말씀이 있다. គឺចង់និយាយថាជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃនេះរបស់ខ្ញុំគឺព្រះអង្គមានព្រះបន្ទូលមកកាន់ជីវិតរបស់ខ្ញុំហើយ 이게 매일 묵상돼야 돼요. 매일. អញ្ចឹង3ចំណុចនេះគឺយើងត្រូវតែសិញ្ចឹងគិតនៅក្នុងជីវិតរបស់យើងរាល់ថ្ងៃ 아니 하나님 말씀 받았는데 성취가 안 되던데요. ប៉ុន្តែមានជំនឿថាអូខ្ញុំទទួលបានព្រះបន្ទូលហើយតែអត់ឃើញព្រះបន្ទូលបំពេញនៅក្នុងជីវិតរបស់ខ្ញុំមុនហ្នឹង 자, 아까 전에도 러시아 예배 때 얘기했는데 មុនមិញនេះខ្ញុំបាននិយាយនៅគណៈពេលការថ្វាយបង្គំជាភាសារុស្ស៊ី 제가 2006년 1월 달에 유럽으로 가는 비행기를 탔습니다. គឺ2016ខែ1ខ្ញុំបានជិះយន្តហោះទៅកាន់ប្រទេសអឺរ៉ុប 1년 동안 이제 교환 학생으로 공부하러 갔어요. ខ្ញុំទៅរៀនជានិស្សិតរយៈពេល1ឆ្នាំ 근데 그때 제가 기도 수첩을 폈거든요. ហើយខ្ញុំបានបើករត់តែងព្រះគម្ពីរ 그날 메시지 제목이 다민족 가정과 세계복음화 이랬어요. គឺមានថាខ្ញុំបើករត់ទាំងព្រះបន្ទូលសម្រាប់ថ្ងៃនេះហើយចំណងជើងដាក់ថាគឺពន្ធកិច្ចសម្រាប់គ្រួសារដែលជាគេហៅថាជាសញ្ជាតិផ្សេងៗគ្នាហ្នឹង 다민족 가정과 세계복음화. គឺមានថាក្រុមគ្រួសារនៃពួកជនជាតិបរទេស 2016년이 아니고 2006년도에 2006 그때는 뭐 제가 학생이었잖아요. ឆ្នាំ2006ហ្នឹងខ្ញុំជានិស្សិត 나중에 10년 지나고 알았어요. តែ10ឆ្នាំក្រោយខ្ញុំបានដឹង 와, 내가 알아듣지도 못하는 이 메시지를 하나님 줘서 내 인생에 성취를 시켰구나. ព្រះបន្ទូលនៅក្នុងឆ្នាំ2006ដែលខ្ញុំមិនអាចយល់ដែលព្រះអង្គផ្ដល់មកកាន់ខ្ញុំប៉ុន្តែព្រះអង្គបានបំពេញមកកាន់ខ្ញុំនៅក្នុងថ្ងៃនេះ 그 말씀의 성취로 지금 제가 여러분과 함께 237 복음 전하는 일을 하고 있잖아요. ព្រះសារព្រះបន្ទូលនោះបានបំពេញនៅក្នុងជីវិតរបស់លោកគ្រូអញ្ចឹងរាល់ថ្ងៃគាត់កំពុងតែបំពេញពន្ធកិច្ចដែលព្រះផ្ដល់មកកាន់គាត់ 하나님 말씀은 반드시 성취됩니다. ត្រូវចាំថាព្រះបន្ទូលរបស់ព្រះអង្គទោះបីចំណាយពេលយូរក៏ដោយប៉ុន្តែនឹងត្រូវបំពេញ 근데 이거를 매일 해야 돼요. 매일. ប៉ុន្តែបងប្អូនត្រូវធ្វើជាប្រចាំថ្ងៃ 은혜 받는 걸로 끝나면 안 됩니다. មិនត្រូវឲ្យបញ្ចប់ត្រឹមតែទទួលបានព្រះគុណហើយចាប់បាន 약속으로 탁 잡아야 ហើយ 돼요. ត្រូវចាប់ 약속. ជាការសន្យាមកកាន់ជីវិតរបស់បងប្អូន 그러면 매일 무슨 말씀을 듣죠? ជាជ្រាលថ្ងៃយើងត្រូវស្ដាប់ព្រះបន្ទូលអ្វី 여러분 우리 캄보디아 분들은 우리 캄보디아 강단 말씀 매일 들으면 돼요. សម្រាប់បងប្អូនដែលជាជនជាតិខ្មែរយើងស្ដាប់ព្រះបន្ទូលព្រះអង្គជារៀងរាល់ថ្ងៃគឺបានហើយ 매일 들으면 매일 하나님 다른 말씀 주십니다. គឺមានថាព្រះបន្ទូលដែលជាវីដេអូសម្រាប់នៅក្នុងថ្ងៃនេះយើងស្ដាប់រាល់ថ្ងៃគឺព្រះអង្គប្រទានព្រះបន្ទូលថ្មីថ្មីជារាល់ថ្ងៃមកកាន់យើង 우리랑 같이 예배드린 지 한 7년 된 파키스탄 친구들이 있어요. 좀 있으면 올 건데. មានជនជាតិប៉ាគីស្ថានម្នាក់ប្រហែលជាគាត់ចូលរួមថ្វាយបង្គំជាមួយនឹងយើង7ឆ្នាំហើយ 한 5년 동안 복음을 계속 얘기하니까 그때부터 알아듣기 시작하더라고요. និយាយពីដំណឹងល្អប្រហែលជា5ឆ្នាំហើយស្រាប់តែថ្ងៃមួយគាត់បានយល់អំពីដំណឹងល្អនោះ 그전에는 늘 이제 종교적인 포럼을 했는데 ដំបូងហ្នឹងគឺគាត់តែងតែផោរមតាក់ទងជាមួយនឹងសាសនា 딱 5년째부터 알아듣기 시작하더라고요. ប៉ុន្តែនៅក្នុងឆ្នាំគឺមានថា5ឆ្នាំក្រោយមកគឺគាត់បានយល់ពីព្រះបន្ទូល 그러니까 이 종교의 벽을 깨는 게 시간이 많이 걸립니다. ការដែលបញ្ឈប់ពាក្យថាសាសនាគឺមានថារនាំងនៃសាសនាគឺចំណាយពេលរៀងយូរបន្តិច 그래서 이제 그 중에 한 친구는 포럼 들어보면 너무 은혜돼요. ប៉ុន្តែនៅក្នុងចំណោមមិត្តភ័ក្តិហ្នឹងមានម្នាក់នៅពេលដែលគាត់ផោរមមកគឺទទួលបានព្រះគុណមែនតើ 근데 이 친구가 하는 게 뭐냐? 매일 서남아시아 예배 메시지 매일 듣습니다. ប៉ុន្តែអ្វីដែលគាត់ធ្វើគឺគាត់ស្ដាប់រត់ទាំងព្រះបន្ទូលដែលជាសម្រាប់សនអាស៊ី South West Asia. គឺមានថាគេហៅអីអាស៊ីខាងលិចអាស៊ីខាងលិច 아침에 듣고 퇴근하서 또 듣고.
បាននិយាយទៅគឺព្រះបន្ទូលសម្រាប់ភាសាគាត់ហ្នឹងពេលព្រឹកគាត់ស្ដាប់ម្ដងហើយពេលចាញ់ពីធ្វើការគាត់ស្ដាប់ម្ដងទៀត 그러니까 삶에서 말씀 성취되는 것도 확인하고 ហើយគាត់បានឆែកឃើញអំពីព្រះបន្ទូលដែលបានបំពេញនៅក្នុងជីវិតរបស់គាត់ 여러분 매일 하나님 말씀 듣고 붙잡아야 돼요. ចឹងសង្ឃឹមថាបងប្អូននឹងស្ដាប់ព្រះបន្ទូលព្រះអង្គជារាល់ថ្ងៃហើយជឿលើព្រះបន្ទូលព្រះអង្គ 마지막 그래서 사모늘을 여러분이 나 혼자 하면 그냥 사모늘이에요. បើសិនជាខ្ញុំធ្វើតែម្នាក់ឯងគឺមានថា3ថ្ងៃនេះ 근데 나도 하고 옆에 있는 사람 우리 다빈족 같이 하게 하면 사모늘 운동입니다. អញ្ចឹងបើសិនជាខ្ញុំធ្វើហើយអ្នកដែលនៅក្បែរខ្ញុំក៏ធ្វើដែរនោះគេហៅថាចលនា 우리가 팀이 있잖아요. 지금 교회별로 캄보디아 교회, 중화권 교회, 러시아 교회 다 따로 팀이 돼 있잖아요. ឥឡូវនេះខ្ញុំមានក្រុមគេមានថាព្រះវិហារជាភាសាខ្មែរព្រះវិហារជាភាសារុស្ស៊ីចិន 그러면 이 팀별로 하나가 돼서 이 사모늘 운동을 하는 거예요. មានថាក្រុមទាំងអស់រួមគ្នាតែមួយចាប់ផ្ដើមធ្វើចលនាសម្រាប់3ថ្ងៃនេះ 나는 오늘 말씀 기도 전도를 이렇게 잡았다. ថ្ងៃនេះខ្ញុំចាប់បានព្រះបន្ទូលបែបដូចនេះ 그래서 공유하는 거죠. ហើយខ្ញុំចែកចាយទៅកាន់គ្នាទៅវិញទៅមក 그러면 아우 집사님이 이렇게 했네. 나도 오늘 사모늘 이렇게 같이 올려서 공유하고. ថាលោកគ្រូគាត់បង្ហាញព្រះបន្ទូលដែលគាត់ទទួលបានបែបដូចនេះខ្ញុំបង្ហាញព្រះបន្ទូលដែលខ្ញុំទទួលបានដែរ 이게 분위기가 되는 거예요. អញ្ចឹងក៏ខ្លាយជាគេហៅថាបរិស្ថានមកកាន់ជីវិតរបស់យើងហើយ 그러면 우리 이제 캄보디아 제자들도 그래 나도 사모늘로 하루하루 승리해야지. អញ្ចឹងសម្រាប់សាវកជាជនជាតិខ្មែរដូចគ្នាក៏យើងថាខ្ញុំត្រូវតែទទួលបានជោគជ័យតាមរយៈព្រះបន្ទូលសម្រាប់ថ្ងៃនេះ 그것만 해도 운동입니다. 운동. យើងគ្រាន់តែមានកំណត់បែបនេះនោះគឺជាចលនានោះហើយ 여러분 반드시 하세요. បងប្អូនត្រូវធ្វើចំណុចមួយនោះ 나만 하면 되는 게 아닙니다. មិនមែនធ្វើសម្រាប់តែខ្ញុំទេ 하도록 만드는 거. គឺដើម្បីឲ្យការនឹងកើតបានយើងត្រូវតែបង្កើត 마태복음 28장 20절에 뭐라 나와 있죠? នៅក្នុងព្រះគម្ពីរម៉ាថាយជំពូក28ខ20មាន 내가 너희에게 분부한 모든 것을 가르쳐 지키게 하라. 했어요. គឺបាទមានព្រះបន្ទូលថាឲ្យបង្រៀនរាល់ទាំងសេចក្តីអ្វីដែលខ្ញុំបានប្រាប់ទៅអ្នករាល់គ្នា 그게 제자사 얘기예요. នេះគឺជាពន្ធកិច្ចនៃសាវករបស់ព្រះ 여러분 이 사모늘을 같이 응답받아요. 같이. សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងធ្វើជាមួយនឹងគ្នាសម្រាប់3ថ្ងៃនេះ 응답받으시기 바랍니다. 기도하겠습니다. សូមអធិដ្ឋាន 하나님 감사를 드립니다. ព្រះម្ចាស់ទូលបង្គំអរព្រគុណព្រះអង្គ 하나님의 말씀으로 하루하루 살아가게 하옵소서. សូមឲ្យទូលបង្គំអាចចាប់ផ្ដើមថ្ងៃថ្មីជាមួយនឹងព្រះបន្ទូលរបស់ព្រះអង្គ 이번 한 주간 하나님의 말씀이 삶에서 현장에서 성취되는 것을 보게 សូម 하옵소서. ឲ្យទូលបង្គំអាចឃើញអំពីការបំពេញព្រះបន្ទូលព្រះអង្គនៅទីកន្លែងដែលទូលបង្គំរស់នៅផងដែរ 참된 기도 응답을 체험하게 ហើយ 하옵소서. សូមឲ្យទូលបង្គំអាចទទួលបទពិសោធន៍ជាមួយនឹងការអធិដ្ឋានដ៏ពិតប្រាកដផងដែរ 주님께 예물을 드립니다. ទូលបង្គំថ្វាយតង្វាយទៅកាន់ព្រះអង្គ 세계복음화하는 일에 사용되게 하시며 សូមព្រះអង្គប្រើសម្រាប់ដំណឹងល្អទូទាំងពិភពលោក 237 살리고 캄보디아 살리고 캄보디아의 후대 살리고도 남는 빛의 경제를 허락하여 សូមអនុញ្ញាត 주시옵소서. ឲ្យបន្សល់ទុករត់ទាំងទ្រព្យសម្បត្តិក្នុងការដែលសង្គ្រោះប្រជាជាតិ238ប្រទេសក៏ដូចជាប្រទេសកម្ពុជាក៏ដូចជាអ្នកចំនួនក្រោយនៃប្រទេសកម្ពុជា 주 예수 그리스도의 크신 은혜와 ដោយព្រះគុណនៃព្រះយេស៊ូវគ្រីស្ទ 하나님의 ព្រម 사랑하심과 ទាំងសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ 성령의 역사하심이 និងការអស្ចារ្យនៃព្រះវិញ្ញាណបរិសុទ្ធ 하나님의 주신 말씀으로 하루를 시작하기 원하는 우리 모든 제자들 머리 위에 សូមឲ្យទុំគុំអាចចាប់ផ្ដើមរត់ទាំងព្រះបន្ទូលរបស់ផងព្រះអង្គហើយបំពេញរត់ទាំងព្រះបន្ទូលទៅកាន់គ្រួសាររបស់ក្រុមជំនុំរបស់ទុំគុំនៅទីម្នាក់នៅទីកន្លែងនេះ 캄보디아 나라 위에 ហើយសម្រាប់នៅលើប្រទេសកម្ពុជា 지금부터 영원토록 항상 함께 있을 សូមអរគុណ 지어다. ជាមួយពួកគេរហូតដល់អកាលជានិច្ច 아멘. មែន 감사합니다. 혹시 들어오는 사람 있어요? 아까 말이 나더라고요. 네, 오늘 여기까지 예배 끝났습니다. 감사합니다.